សេចក្តីរាយការណ៍បានឲ្យដឹងថាសហរដ្ឋអាមេរិកនិងចិនគ្រោងរៀបចំកិច្ចសន្ទនាកម្រិតមេបញ្ជាការយោធាប្រចាំតំបន់ក្នុងពេលឆាប់ៗដើម្បីទប់ស្កាត់ការយល់ខុសផ្នែកយោធាណាមួយនៃប្រទេសមហាអំណាចទាំងពីរឯកអគ្គរដ្ឋទូតអាមេរិកនៅប្រទេសចិនលោក Nis Colburn បាននិយាយថាមេបញ្ជាការកងកម្លាំងអាមេរិកនៅ Indo-Pacific គ្រងជជែកជាមួយមេបញ្ជាការភូមិភាគខាងត្បូងនៃកងទ័ពរំដោះប្រជាជនចិននៅប៉ុន្មានសប្តាហ៍ខាងមុខក្នុងគោលបំណងទប់ស្កាត់ការយល់ខុសខាងផ្នែកយោធាណាមួយរវាងប្រទេសមហាអំណាចទាំងពីរបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ថ្ងៃសុក្រទី6កញ្ញាឆ្នាំ2024នេះលោកបានគូបញ្ជាក់ថាខ្ញុំគិតថាលោក Sam Paparo ត្រូវសន្ទនាជាមួយមេបញ្ជាការភូមិភាគខាងត្បូងនៃកងទ័ពរំដោះប្រជាជននៅសប្តាហ៍ខាងមុខនេះយោសង្ឃឹមយ៉ាងមុតមមថានឹងមានការបន្តជជែកគ្នានៅកម្រិតខ្ពស់បន្ថែមទៀតដែលអាចជាលោករដ្ឋមន្ត្រីការបរទេសអាមេរិក Lloyd Austin ជាមួយសមភាគីចិនឬប្រធាននៃអគ្គសេនាធិការចម្រុះអាមេរិកលោក Charlie Brown ជាមួយសមភាគីចិនលោកបតបានថែមថាយើងត្រូវតែតាក់ទងគ្នាដូច្នេះប្រសិនបើមានឧបទ្ទវហេតុឬការយល់ច្រឡំណាមួយមេដឹកនាំយោធារបស់យើងក៏អាចជួបគ្នាបន្ធូរបន្ថយកម្ដៅជួយវិច្ឆ័យជាមួយភាគីដែលប៉ះទង្គិចឬកំពុងតោះវ៉ាគ្នាហើយឲ្យប្រកាសថាយើងមានវិធីដើម្បីដោះស្រាយបញ្ហាគួរបញ្ជាក់ថាការកត់សម្គាល់របស់លោកបឺនបានធ្វើឡើងបន្ទាប់ពីមានដំណើរទស្សនកិច្ចរបស់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan នៅទីក្រុងប៉េកាំងប្រទេសចិនកាលពីខែមុនលោកបឺនបានជួបទីប្រឹក្សាយោធាកំពូលរបស់មេដឹកនាំចិនហើយបានឯកភាពគ្នារៀបចំឲ្យមានជំនួបតាមទូរស័ព្ទរវាងមេបញ្ជាការប្រចាំតំបន់នៃប្រទេសទាំងពីរ